បាទជម្រាបសួរអ្នកទាំងអស់គ្នាត្រឡប់មកវិញម្ដងទៀតជាមួយនឹងខ្ញុំ IQ Gaming នៅក្នុងវីដេអូ Survival Island episode ទី25អូខេនៅក្នុង episode នេះដែរខ្ញុំនឹងរៀបចំធ្វើបន្តផ្លូវក្រោមទឹកហើយនឹងពង្រីកភូមិបន្ថែមខ្ញុំអត់ទាន់ធ្វើការដើរបើក map explore ចេញទៅក្រៅទេហើយចំពោះ map ខ្ញុំក៏បានពង្រីក map រួចរាល់ដែរនៅតែចាញ់ទៅក្រៅធ្វើការបើក map គឺខ្ញុំពង្រីករួចរាល់ទៅឃើញថា map ធំជាងមុនច្រើនមែនតើអញ្ចឹងចាំយើងចាញ់ទៅក្រៅទាំងអស់គ្នាហើយខ្ញុំត្រូវការកំណត់ banner ហើយខ្ញុំក៏បានរកឃើញអីខ្លះមួយចំនួនដែរហើយខ្ញុំផលិត banner អីហ្នឹងទុកសម្រាប់យើងដាក់នៅចំណុចនៅលើ map អូខេឥឡូវយើងដាក់ប្រកាសផេនដាទាំងពីរនេះមើលអូអត់ចំមកចឹងហឺមិនបានវៀននេះចឹងឈ្មោះទាំងពីរឬក៏អីមិនត្រឹមតែយើងប្រកាសទៅមិនត្រឹមតែវាអត់នេះហើយវាដេញវាយយើងទៀតណាឲ្យរបស់ស៊ីហើយណាស់ស៊ីទៀតស៊ីស៊ីហើយឲ្យស៊ីហើយវាយយើងទៀតមើលអូយ៉ាប់ដល់ហើយនេះខ្លាខ្មុំហ្នឹងយើងប្រហែលអញ្ចឹមបន្តិចយើងបដ ாய் វាតាមតណាសិនទៅអូខេអ្នកនេះបើសិនជាអ្នកប្រូទាំងអស់គ្នាឬក៏ស៊ីដែរអត់ទាន់បានទស្សនាប្រូនឹងស៊ីដែរអត់ទាន់បានទស្សនាអេផ isode ទី24កុំភ្លេចចូលទស្សនាក្នុងអេផ isode ទី24ផងនិយាយទៅពាក់ព័ន្ធនឹងអ្នកខ្លាញ់ភូមិនេះខ្ញុំយកផូសិនដល់តាហែមក្នុងទឹកមួយហើយចាប់ដើមពង្រីកបន្ថែមនៅនេះផ្លូវក្រោមទឹករបស់យើងហើយខ្ញុំអរគុណអ្នកនរគ្នាមែនតែនចំពោះការបញ្ចេញមតិយោបល់និងការខមមិនរបស់អ្នកនរគ្នានៅក្នុងវីដេអូនេះមួយនេះមួយរបស់ខ្ញុំហើយចំពោះខមមិនណាដែលល្អល្អខ្ញុំនឹងយកមកធ្វើតាមស្បែកបាត់ទៅពេលខ្លះខ្ញុំអត់បានតបខមមិនមែនប៉ុន្តែខ្ញុំបានឃើញអញ្ចឹងពេលខ្លះខ្ញុំអាចធ្វើតាមសកម្មសនងពោរបស់អ្នកនរគ្នារួមទាំងការខមមិនរបស់អ្នកនរគ្នាអញ្ចឹងណាប៉ុន្តែខ្ញុំស្អែកនេះខ្ញុំមានការរវល់ច្រើនអញ្ចឹងប្រហែលជាអត់អាចបានធ្វើវីដេអូផងក៏មិនដឹងប៉ុន្តែខ្ញុំអត់ដឹងដែរចាំមើលសិនបើបានធ្វើខ្ញុំនឹងធ្វើប៉ុន្តែបើអត់ក៏ខ្ញុំមិនដឹងថាធ្វើម៉េចដែរភាសាស្អែករវល់ខ្លាំងមែនតើគឺត្រូវប្រឡងអញ្ចឹងអត់មានពេលលេងទេយើងត្រូវប្រឡងអញ្ចឹងណាអូខេឥឡូវយើងធ្វើរួចរាល់ហើយពង្រីកប្រព័ន្ធនឹងបន្ថែមចាំបរិចបានវែងជាងនឹងតិចទៀតចាំយើងធ្វើការបិទទឹកកន្លែងនេះពេលដែលយើងបិទទឹកកន្លែងនឹងហើយចុះខ្ញុំធ្វើចាក់ទៅណានេះអូខេអ្នកនេះឥឡូវខ្ញុំចាប់ដើមប្រមូលក្រាវែលហ្នឹងហើយខ្ញុំប្រមូល gravel ផលិតជា concrete concrete ហ្នឹងខ្មែរយើងអាចហៅថាស៊ីម៉ងក៏បានដែរអាចជាប្រភេទស៊ីម៉ងអាហ្នឹងក៏យើងយកដាក់ចូលទឹកដើម្បីធ្វើឲ្យវាคล้ายទៅជាប្រភេទ concrete ហ្នឹងខ្ញុំនឹងយកវាមកធ្វើនឹងកែលម្អក្នុងភូមិយើងហើយអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំនឹងផលិត concrete ពណ៌ខ្មៅដើម្បីទុកមិនមែនផលិតដើម្បីយកសាងសង់ទេផលិតដើម្បីទុកសម្រាប់យើងសាងសង់ជាលក្ខណៈជារូបសំណាក់ឬក៏ជាអីចឹងណាខ្ញុំចង់ធ្វើរូបខ្ញុំមួយនៅក្នុងហ្នឹងណាក្នុងភូមិយើងធ្វើរូបមុនរូបហុកខ្លួនយើងមួយឈរនៅកណ្ដាលភូមិតាម skin ដែលយើងប្រើនៅក្នុងនេះបណ្ដាមិនដឹងថាយ៉ាងណាទេមានតែតាមចាំតាមតណាសិនណាធ្វើដាក់ឈរឯងកណ្ដាលភូមិមួយតែម្ដងអូខេឥឡូវយើងបានជីកគ្រប់រួចរាល់អស់ហើយយកមកយើងដាក់លាយជាមួយដីខ្សាច់ដើម្បីបង្កើតជា concrete powder ម្សៅស៊ីម៉ង់អត់មាននៅសល់តែ smooth stone បៃ
đầy sạch nâng khổ miền nì đầy sạch do đầy sạch ở dọc phết thân nằm bò bò khám ai lúc dừng bà lật chìa thân nằm bò bò khám ai hãy đạ cho mùi đầy sạch nè chăm ơ nhu mò con kết nì nì dương ai bật chia gì lô green blue lương có hôm sạch chất dương nhưng trong bật po ấy các bạn đây hỏi po về đặt chiêng hồn chim chẳng ai hỏi ở trẻ tiệt nơi bây giờ dương đốt có trẻ đây về đôi hồn chim ấy là hồn chim đốt trẻ hỏi po về đặt đặt mộng đặt chiêng hồn chim mộng nịa po không ai thời ca đây sách lê cho mùi nâng cà vèl bạn tràn bên này vô bên nâng tới một thấy hào vậy đi bạn tập đọc ok học buôn đọc một mùi à lời dương chấp đại âm thưa nè bên nhóm cần đáy po chân được bên đã châu tắc lẽ châu tắc về pro đầu po tới chia concrete tại mặt đồng lên chia concrete powder đôi môn này là nhóm lại một lỡ cứ nhóm thưa bài âm nâng bên đây dương ai thưa tràn dương nâng của bạn này dương ai thưa mặt block rồi pi block bay block sai chặt chặt dương thấy cho mặt khẩu nhưng chỉ do thôi chỉ mũi việt lẹ mũi chỉ mũi việt lẹ mũi cho tất tới việc prai tới chia xi măng rắn chẳng dương ai do xi măng rắn nướng do từ sang xong chị ấy của bạn đại sưu ok à lấy đôi đôi lại bạn chỉ nuôn bầm ăn tới mình một hai gram sau 25 tiết 25 nâng cư chồng chạy đón 80 block tại mà đón lấy dân đạp bay bay tới đạp bay bay ok rồi rồi lấy cho bà chích vô lâu đó lẹ mỏ ok ai lấy dân đạp rơi vô tại mà đón pram học buồn đọc pram ok bạn đang bà này này cứ không ai nó nguyện không ai thầm mà đá na không ai là lâu món thôi ở kia thôi ấy chỉ phải xây dựng ai thôi te được qua kia lại bỏ dựng ai thôi bị con cái tơ bỏ mới tới cứ khơi sát món rồi sao tại bỏ về là xem mà là ô ra không ai gặp món ở miền hở chuyện đâu đây ở đây nè ឥឡូវខ្ញុំយកអាខ្មៅទុកខ្ញុំយកអា light gray ដែលយើងយកមកធ្វើផ្លូវហ្នឹងខ្ញុំយកមកធ្វើពង្រីកកន្លែងភូមិរបស់យើងឲ្យកាន់តែធំជាងមុនយកអឺស៊ីម៉ង់ពណ៌ប្រផេះហ្នឹងហើយពណ៌ប្រផេះខ្ចីហើយនឹងដាក់ជាមួយនឹង smooth stone ហ្នឹងហើយយើងយក smooth stone ហ្នឹងគឺសម្រាប់ធ្វើលបងអមជុំវិញផ្លូវនិយាយទៅខ្ញុំចង់ធ្វើភូមិនឹងឲ្យធំដែរចង់ធ្វើផ្លូវនឹងឲ្យធំដែរតែខ្ញុំគិតថាធ្វើផ្លូវធំអីទេព្រោះយើងអត់មានត្រូវការអីអឺទេអ្នកភូមិទាំងអស់សត្វតាដែរអញ្ចឹងយើងធ្វើធំពេកក៏ពិបាកដែរយើងធ្វើតូចតូចល្មមអើយលោកបងផែនតានឹងទៅតែងដល់ហើយអូវាកាដែរជាប់ជីខ្ញុំជីលឿនមែនតើណាជីលឿនពេកចាំតិចអឺឥឡូវខ្ញុំដៅផ្លូវទុកមុនឯហើយខ្ញុំហោដៅផ្លូវទុកមុនឯហើយចាំជីតាមក្រោយជីដៃនិយាយយូរងាយឯងហ្នឹងហើយត្រូវដៅផ្លូវទុកមុនណាហើយហើយវាស់កលាអីឲ្យត្រូវបន្ទាប់មកយើងដាក់ផ្លូវតាមនឹងកលាតែនេះខ្ញុំត្រូវទុកចន្លោះមកល្មមដើម្បីទុកសម្រាប់យើងដើរនៅចំហៀងផ្ទះហើយចំហៀងផ្ទះនេះខ្ញុំនឹងធ្វើកលាដាំដំណាំហើយនឹងកលាតុបតែងអីផ្សេងផ្សេងតាមចំហៀងផ្ទះហ្នឹងលឿនពេកโอเคអ្នកទាំងគ្នាបើសិនជាអឺ Pro Hansis ទាំងអស់គ្នានឹងដែលឧទាហរណ៍ថាខ្ញុំផុសវីដេអូថ្មីទៅអត់ឡូត notification ឲ្យអត់ឡូតអឺ
ឲ្យឃើញអញ្ចឹងណាអញ្ចឹងខ្ញុំសនោមពោឲ្យ Pro ឲ្យនឹងស៊ីនឹងអានsubscribe ឲ្យ subscribe ឡើងវិញដាក់សញ្ញាកណ្ដឹងសាដើមដើម្បីអាចមើលឃើញធម្មតាវិញអញ្ចឹងណាព្រោះបើសិនជាអត់ធ្វើអញ្ចឹងទេវាឲ្យវាអត់ដល់ឃើញទេវាពិបាកដែរហ្នឹងហើយគឺច្រឡំដៃតើមកអីនេះបាត់ហើយជីចោលអូខេអ្នកនរគ្នាឥឡូវខ្ញុំធ្វើរួចរាល់ហើយរៀបផ្លូវរួចហើយហើយបន្តមកទៀតយើងរៀបជាសុំសងខាងផ្លូវអាចហ្នឹងហើយយើងហៅថាសុំក៏បានដែរធ្វើពី smooth stone slab smooth stone ដែលមានត្រឹមតែពាក់កដាលទេជ្រុលជ្រុលហើយជ្រុលហើយខ្ញុំគួរធ្វើវាឲ្យធំប៉ុណ្ណានោះកាន់តែធំកាន់តែល្អអូខេរួចរាល់ហើយយើងនៅតែរៀប smooth stone នេះទេយើងរៀបដាក់លបងកន្លែងផ្លូវបត់4ជ្រុងព្រោះផ្លូវនេះមួយនេះមួយយើងធ្វើហើយយើងធ្វើកន្លែងខ្លះផ្លូវបត់4ជ្រុងអញ្ចឹងណាតែខ្ញុំចង់ធ្វើផ្លូវដែលមានឡើងទួលអីក្នុងអេពីសូតហ្នឹងអត់តាន់ទេចាំអេពីសូតក្រោយធ្វើផ្លូវហ្នឹងមានឡើងទួលឡើងទួលចុះទួលហ្មងអេប៉ណ្ណឹងបានហើយណោះប៉ណ្ណឹងហើយយើងកាច់បត់ឆ្វេងបន្តិចទៅហើយរៀបចំវាឲ្យស្អាតបន្តមកទៀតចំគួរធ្វើអីទៀតនេះអូមែនធ្វើបកូលដាក់អំពូលភ្លើងអំពូលភ្លើងខ្ចាត់ណាក់ខ្ពស់ពេកដាក់តែប៉ុណ្ណឹងទៅស្រួលខ្ពស់ពេកនាំពិបាកទៀបទៀបល្មមទៅធ្វើហាប់មួយអឺអាយធីមសម្រាប់ទុកធ្វើផ្លូវទាំងអស់ទុកនៅនេះម្ដងដើម្បីកុំឲ្យយើងបបាក់ដើរទៅមកនៅពេលដែលយើងធ្វើផ្លូវធ្វើអីខ្ញុំនឹងប្រមូលអាយធីមពីឃ្លាំងទាំងអស់យកមកទុកនឹងទាំងអស់ដើម្បីពេលយើងធ្វើផ្លូវយើងស្រួលយកខ្វះយើងចូលមកយកខ្ជិលដើរទៅផ្ទះឆ្ងាយតោះនឹងអីផងមានពីងពីងកើតអីផ្សំតែម្ដងបាទមិនតាន់បាននេះធ្វើទៅផងកើតពីងពីងប្រងព្រាតហើយឆ្មាវិញឡើងច្រើនឆ្មាវិញគឺច្រើនហ្មងច្រើនមែនតែនហ្មងមក come on boy ដាក់ធាត់ភ្លឺផ្លូវសងខាងតិចសិនចាំយើងរៀបអំពូលហើយចាំយើងបាច់វាចោលឥឡូវកុំធន់អាលយើងដាក់វាភ្លឺសិនជាវាមានពេញពីងមាន creeper ហើយ spawn នឹងធ្វើឲ្យខូចពេលយប់អញ្ចឹងអត់ស្ូវមានអ្នកភូមិដាទេដោយសារវាចូលផ្ទះអស់ហើយដេកអស់ហើយបើសិនជាពេលថ្ងៃសពោពេលថ្ងៃអ្នកភូមិដាចេញមកដើរពេញនឹងហ្មងដើរតាមផ្លូវអ៊ីចឹងណាប្រមូលយកឲ្យធីមទាំងអស់ចេញមកផលិតជា slab នេះថែម48 slab ថែមមួយទៀតឲ្យរត់ទៅច្រើនអូច្រើនណាប៉ុណ្ណឹងបានប៉ុណ្ណឹងដើរដាក់បានណាប៉ាក់
โอเคแล้วยิงจิกชอบทันยมยมไม่อยากรำทานยมกับนอตเข้าจะอย่างนี้อ้อสันยมโดยด่าเข้ากลายยังได้อัดเถอะไงตกจะหลอกไหลนั่นไงเถอะไอ้ทอมเต็ดตกสมัยเพียงน่าดำไม่ได้ดำไม่จะมาเหี้ยงหนึ่งบานขันให้ก็อัดเถอะขันให้ก็อัดเถอะได้อัดเถอะจังหรอagain ยอดได้หมดบัดไอ้จัดจำเฮียพลอยสะดาวตามากลาติดไปมากลาติดไปปีกลาตาเองทอมติดมากลาติดตุยไปปนังจำไหนครั้งนี้ก็เอาตรายได้ញឹមសូមអរគុណអ្នកនរគ្នាខ្លាំងមែនតើចំពោះការចូលទស្សនារបស់អ្នកនរគ្នាហើយក៏សង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តនៅវីដេអូមួយនេះហើយបើពេញចិត្តកុំភ្លេចចុច Like បើអត់ទាន់ចុច Subscribe ទេកុំភ្លេចចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងទៅដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃតែម្ដងបាទថ្ងៃណាក៏មានដែរប៉ុន្តែថ្ងៃខ្លះមួយខ្លះពីរងើបឲ្យមិញវាអត់ចាញ់ពីផ្ទះទៀតក៏ពិតធម្មតាវាងើបចឹងវាត្រូវចាញ់ពីផ្ទះហើយវាត្រូវនៅភាសាគ្នាអីច្រើនពេកទេនៅមានអ្នកភូមិយើងប្រជាជនយើងដែលអត់ទាន់មានការងារធ្វើនៅមានចំនួនមនុស្សដែលយើងដាក់តែមិនដែរចំនួនមនុស្សដែលមានក្នុងភូមិហ្នឹងវាច្រើនជាងចំនួនការងារដែលយើងកំណត់ឲ្យធ្វើចឹងណាពេលអញ្ចឹងនៅវាមានអ្នកអត់មានការងារធ្វើអ្នកដែលអត់មានតួនាទីអីទាំងអស់គឺឥឡូវដើរពេញភូមិអត់មានចេះធ្វើអីទេវាអត់មាន profession ទេអញ្ចឹងការងារក៏វាអត់ចេះធ្វើលក់ក៏វាអត់ចេះលក់ដែរបេះដូងទៀតនោះចាញ់បេះដូងខ្សឹបហ្នឹងបានកូនអ្នកភូមិទៀតដែរត្រូវធ្វើក្រែបន្ថែមដាក់ក្នុងផ្ទះនោះប្រហែលជាត្រូវថែមក្រែដោយសារចំនួនមនុស្សច្រើនថែមក្រែខ្លះថែម4មកផ្ទះ4 5អីចឹងទៅមកផ្ទះ5អីហ្មងទៅផ្ទះយើងធ្វើធំធំដែរមិនមែនតូចណាយើងធ្វើធំធំទេតាមកផ្ទះយើងដាក់ចំនួន5ល្មមឥឡូវខ្ញុំប្រមូលសំហើយសមុទ្រទាំងអស់នេះយកទៅប្រកាត់ដំណើកមក10អីល្មមហ្មង9ខ្វះ1អូខេល្មមហ្មងប៉ណ្ណឹងយកទៅប្រកាត់ដំណើកសិនមកបេប៊ីរៀបចំយុទ្ធនាការពូវាចាប់ផ្ដើមកាយអីគេកាយខ្សាច់ដាក់ភោងឲ្យហើយមូលហេតុដែលខ្ញុំចង់លែងដើកហ្នឹងគឺដោយសារតែយើងប្រកាសហ្នឹងយើងដាក់ទុកពងវាហ្នឹងទៅហើយបន្ទាប់មកអាធំធំហ្នឹងយើងលែងខ្លះទៅក្នុងទឹកទៅកុំឲ្យវាមើលទៅវាដូចជាអៀតគ្នាពេកវាដូចអត់មានសេរីភាពមើលទៅថប់តាហើមគ្នាងាប់យើងបញ្ចេញខ្លះទៅក្នុងសមុទ្រឲ្យវាបានដើរទៅក្រៅសមុទ្រខ្លះទៅហើយណាមួយពួកអណ្ដើកទាំងអស់ហ្នឹងវាអត់ទៅណាឆ្ងាយទេតពងវានៅនឹងហើយវាអត់ទៅណាឆ្ងាយចាញ់ពីកន្លែងហ្នឹងឯងអានេះចំអានេះទិញក្លេ13ម៉ែអេមរ៉ាល1ដុលបានប្រេចឈ្នួន10ពួកហ្នឹងវាលក់កៅយើងសាហាវមែនហ្មងកៅយើងមែនធ្វើភូមិឲ្យនៅធ្វើកន្លែងឲ្យដាក់កន្លែងឲ្យធ្វើការ
ấy mà cho bấy lụi và nó dương thay tiết. Nhưng bà mô vô cái chó rùm tiền khóa block rùm tiền slap ấy nâng dùng vô mà thơ chìa bà tiền sâu là bà thêm mấy tục đạp bà lớn nó không phùng bà chứ hồi miên bà lưu bà lớn cực rộn miên là kì xin ý cực rộn á bà ngủ bà lớn nhóm đang thơ em bố phương ô tô mà tích chứ đấy à bố phương thằng ấy bật dục bài cái lúc này nhu còn là châu có ba là nghề bấp lưu xa thằng ấy dân công dân khâm thằng ấy dân việc buông sầu thà một bố lộ dân từ hợp bị cái đường này khăn mình tên mong phó đấy hồi điệp chồng đã bà cầu lớn đã một bút lớn tam play dù mẹ bà plư bê dục là đã nì mẹ bê dục là như thế bà plư họ đỏ tiết à phó miền ở đó miền ở port chế thầm miền bà đây mơ again again bàn ta đã bà câu bà lương đã là bò trong tận nâng thấu bùl ư ăn bùl thơ ăn lính ăn bùl lên nè thơ bùl sân lịch thơ bùl thơ bùl là hai dân globestone sang sập bùn crop đạp bấy nhiêu được đạp bùn ô đạp bùn này nhưng phải khá là nhầm trong trở lõm đây bạn chỉ đun bầm bầy là mô mấy bật nắng dù redstone này miền nắng bật lịch chía redstone lamp bùi lớn bật bạc bàn chẳng lưng ngất chẳng plư plư ọt bà nhá dò tục ta dương let's go mà đó lại lang đã lo bò sân nì bùi lớn tèng sâu là mùi bì lớ bạc tèng sâu là nâng tờ bạn chẳng mê này tha sâu bà lưu thang ngay nè bê dục ô nè bê thang ngay xa lòng sâu bà lưu thang ngay bê dục sâu bà lưu thang ngay nè bê thang ngay ào dục láng về nâng bò chanh bà lưu ào bà lưu lại bị khổ nâng bà lưu thang ngọt úp anh ô vi bà lưu gây đời xa tại thang ngay ok chẳng mơ dục láng chẳng ta mơ gà nà bà lưu chẳng ta bật về ủa vì chả ăn miền tèn tèn mùi nắng mà nụ chả ăn mày ok nhóm kết tha video nhóm của ta đọc bê lấy đọc bê trời bê chọc ấy phải tập bằng nâng bàn ấy vừa ấy vì thơ bàn mà câu vậy nâng này à lỡ video survival island episode tìm một phây prem cứ bằng chọc tâm nâng ấy nè tặng ngọc ní goodbye nè tặng ngọc ní chúc nên các đồng video của nói bởi bên chất không phải cho like hay bàm toàn subscribe thế không phải cho subscribe hay đã dừng nhà gần đằng phòng nè bye bye